នារីស្រស់សោភាម្នាក់ដេកស្លាប់ក្នុងរថយន្តសមត្ថកិច្ចដាក់ការសង្ស័យថាករណីឃាតកម្មនារីរូបស្រស់ម្នាក់បាត់តំណែងពីផ្ទះ3ថ្ងៃបែរជាប្រទះឃើញសពស្លាប់ក្នុងរថយន្តមានសភាពហើមស្អុយរលួយខណៈអាជ្ញាធរដាក់ការសង្ស័យថាជាករណីឃាតកម្មហេតុការណ៍ដ៏ភ្ញាក់ផ្អើលមួយនេះបានកើតឡើងកាលពីវេលាម៉ោង8:30ព្រឹកថ្ងៃទី14ខែកញ្ញាឆ្នាំ2021ត្រង់ចំណុចខាងក្រោយផ្សារទំនើបភូពុយស្ថិតក្នុង ภูมิอัญชัญสังกัดโอจากรมบัดดำบองแคดบัดดำบองทรัพย์จุนรองครูมีนชมัวดินสอเพียอายุ3บูนแชมป์มุกระบอเจ็บบุกลึกลุ่อจรณะตรวบสนะในภูมิตระเพียงจึงสรกสังกัดกลางทุ่งเรียจันทร์พรหมปิงใบรถยนต์แมะปรุปัวตึกประแปะสละเล็กพนมปิงปีบีโอดับใบ71ตามประพบปัวเมียนปีบรมเนชมัวโนราเพชรเพราะอายุ34แชมป์ไตรจีบใดระบอจุนรองครูบานไอดังท่าในมุน ថ្ងៃកើតហេតុកាលពីព្រឹកថ្ងៃទី11ខែកញ្ញាឆ្នាំ2021របស់ខ្លួនបានប្រាប់ថាទៅចូលរួមកម្មវិធីខួបកំណើតគេរួមជាមួយរថយន្តមួយគ្រឿងប៉ុន្តែក៏បានបាត់ដំណឹងសូនឈឹងមិនឃើញត្រឡប់មកផ្ទះវិញថែមទាំងទំនាក់ទំនងតាមទូរស័ព្ទមិនចូលដោយមានការសង្ស័យលោកក៏បានទៅរាយការណ៍ទៅសមត្ថកិច្ចដើម្បីដាក់ពាក្យបណ្ដឹងលុះដល់ថ្ងៃទី14ខែកញ្ញាឆ្នាំ2021មកភីពីនេះស្រាប់តែទទួលបានដំណឹងប្រទះឃើញ រថយន្តមួយគ្រឿងមានស្លាកលេខដូចនឹងរថយន្តរបស់លោកត្រូវបានគេផ្លុំចោលនៅក្រុងបាត់ដំបងព្រមទាំងមានសាកសពស្ត្រីម្នាក់ដេកស្លាប់នៅផ្នែកខាងក្រោយនៃរថយន្តដោយមានសភាពស្អុយរលួយទើបលោកធ្វើដំណើរពីភ្នំពេញទៅកន្លែងកើតហេតុទើបដឹងថាជាប្រពន្ធរបស់ខ្លួនតែម្ដងភ្លាមៗក្រុមគូពេទ្យនិងសមត្ថកិច្ចជំនាញបានដាក់ការសង្ស័យចំហៀនដំបងថាជាករណីឃាតកម្មដោយសម អង្គលើស្លាកស្នាមរបួសត្រង់ចំណុចករបស់ជនរងគ្រោះព្រមទាំងបាត់បង់សម្ភារៈតម្លៃមួយចំនួនទៀតធៀបកម្មខាងលើនេះសមត្ថកិច្ចបាននឹងកំពុងបើកប្រតិបត្តិការស៊ើបអង្កេតតាមជំនាញរបស់ខ្លួនខណៈសាស្ត្រាចារ្យជនរងគ្រោះត្រូវបានមន្ត្រីជំនាញសម្រេចប្រគល់ឲ្យសាច់ញាតិយកទៅបូជានៅវត្តទួលតាឯក Oh the Grandview School I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រីវិយូសាលារៀនត្រីវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រីវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្ម
0704383439ឬក៏ខ្សែទៀតមានលេខទូរស័ព្ទ0784383439សូមអរគុណ។